ទស្សនិកជនជាទីមេត្រីបើតាមសារាចរណែនាំដែលអង្គភាពព័ត៌មាន Fresh News ទទួលបាននាថ្ងៃទី29ខែកញ្ញាឆ្នាំ2023បានឲ្យដឹងថាសម្តេចមហាវរៈថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានណែនាំដល់អាជ្ញាធរទាំងអស់ព្រមទាំងអង្គការដៃគូពាក់ព័ន្ធរួមគ្នារៀបចំទិវាមនុស្សចាស់1តុល្យាឲ្យបានអធិកអធមសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានណែនាំដល់អាជ្ញាធរថ្នាក់ជាតិនិងក្រមជាតិព្រមទាំងអង្គការដៃគូពាក់ព័ន្ធរួមគ្នាប្រារព្ធទិវាមនុស្សចាស់ជាតិនិងមនុស្សចាស់អន្តរជាតិនៅថ្ងៃទី1ខែតុលាឲ្យបានអធិកអធមដើម្បីគូសរំលឹកពីគុណតម្លៃនិងគុណូបការៈរបស់មនុស្សចាស់នៅក្នុងសង្គមខ្មែរក្នុងសារាចរណែនាំពីការរៀបចំទិវាមនុស្សចាស់ដែល Fresh News ទទួលបាននាព្រឹកថ្ងៃទី29ខែកញ្ញាឆ្នាំ2023សម្ដេចធិបតីហ៊ុនម៉ាណែតបានគូសរំលេចថាការរៀបចំទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិថ្ងៃទី1ខែតុលាឆ្នាំ2023មានគោលបំណងលើកកម្ពស់កិច្ចគាំពារដ៏មានប្រសិទ្ធភាពសម្ដៅលើកស្ទួយសុខុមាលភាពរបស់មនុស្សវ័យចាស់ឲ្យកាន់តែប្រសើរឡើងហើយទិវានេះក៏បង្ហាញឲ្យឃើញពីទូននីតិដ៏សំខាន់របស់មនុស្សវ័យចាស់បុព្វការីជនដែលបានបង្កើតធនធានដ៏មានសារៈប្រយោជន៍ព្រមទាំងផ្ដល់នូវចំណេះដឹងចំណេះធ្វើនិងបទពិសោធន៍យ៉ាងច្រើនឥតគណនីសម្រាប់មនុស្សជំនាន់ក្រោយសម្ដេចធិបតីបន្តថារាជរដ្ឋាភិបាលចាត់ទុកទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិជាទិវាបុណ្យរំលឹកដល់គុណូបការៈរបស់មនុស្សវ័យចាស់កម្ពុជាបុព្វការីជនជីដូនជីតាឪពុកម្ដាយអ៊ំពូមីងដែលបានកសាងនិងបន្សល់ទុកនូវកេរមរតកដ៏ថ្លៃថ្លាសម្រាប់កូនចៅជំនាន់នេះនិងជំនាន់ក្រោយៗទៀតដើម្បីរៀបចំទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិថ្ងៃទី1ខែតុលាឆ្នាំ2023ឲ្យបានទូលំទូលាយនិងផ្សព្វផ្សាយឲ្យប្រជាជនកម្ពុជាគ្រប់វ័យបានយល់ដឹងកាន់តែច្បាស់អំពីអត្ថន័យនៃទិវានេះសម្ដេចធិបតីហ៊ុនម៉ាណែតបានណែនាំពីការរៀបចំទិវានេះដូចខាងក្រោម1ប្រធានបទនៃទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិលើកទី25ថ្ងៃទី1ខែតុលាឆ្នាំ2023ត្រូវបានកំណត់ថាការជួយមនុស្សចាស់គឺជួយយើងទាំងអស់គ្នា2ក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាគណៈកម្មាធិការជាតិកម្ពុជាដើម្បីមនុស្សចាស់ត្រូវសហការជាមួយក្រសួងស្ថាប័នដៃគូអភិវឌ្ឍអង្គការមិនមែនរដ្ឋាភិបាលនិងអង្គការអន្តរជាតិដែលពាក់ព័ន្ធដើម្បីអបអរសាទរទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិថ្ងៃទី1ខែតុលាឆ្នាំ2023ឲ្យបានអធិកអធម3រដ្ឋបាលរាជធានីខេត្តត្រូវរៀបចំពិធីអបអរសាទរមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិថ្ងៃទី1ខែតុលាឆ្នាំ2023ដោយបង្កលក្ខណៈឲ្យមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ព្រះសង្ឃបព្វជិតលោកយាយលោកតាព្រមទាំងប្រជាជនគ្រប់វ័យបានចូលរួមចំណែកតាមគន្លងប្រក្រតីភាពថ្មីដើម្បីបង្កើនការយល់ដឹងឲ្យកាន់តែទូលំទូលាយអំពីសារៈសំខាន់នៃគោលនយោបាយជាតិស្ដីពីមនុស្សវ័យចាស់ឆ្នាំ2017-2030 4រដ្ឋបាលថ្នាក់ក្រមជាតិត្រូវបន្តផ្ដល់ការអន្តរាគមជំរុញសកម្មភាពបង្កើតសមាគមមនុស្សចាស់បន្ថែមទៀតនៅតាមសហគមន៍មូលដ្ឋានឲ្យបានទូទាំងព្រះរាជាណាចក្រកម្ពុជាស្របតាមផែនការដែលបានកំណត់ឈរលើស្មារតីសាមគ្គីភាពជួយគ្នាទៅវិញទៅមករវាងមនុស្សវ័យចាស់ទូទៅជាពិសេសការយកចិត្តទុកដាក់ជួយមនុស្សវ័យចាស់ជរាពិការក្រីក្រគ្មានទីពឹងហើយដៃគូអភិវឌ្ឍអង្គការមិនមែនរដ្ឋាភិបាលនិងអង្គការអន្តរជាតិសូមបន្តជួយគាំទ្រ
្រដល់កម្មវិធីអភិវឌ្ឍសមាគមមនុស្សចាស់ដែលមានស្រាប់5ដោយអនុលោមតាមវិធានការសុខាភិបាលក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវចុះសំណេះសំណាលជាមួយមនុស្សវ័យចាស់ស្របតាមគោលនយោបាយជាតិស្តីពីមនុស្សវ័យចាស់នៅតាមមូលដ្ឋានវត្តអារាមវិហារសាសនាដោយនាំយកជំនួយឧបត្ថម្ភតាមសទ្ធាជ្រះថ្លាជួយដល់មនុស្សវ័យចាស់ជរាព្យាធិពិការក្រីក្រគ្មានទីពឹងលក្ខនឹងលក្ខ6ក្រសួងអប់រំយុវជននិងកីឡាត្រូវធ្វើសេចក្តីណែនាំដល់គ្រប់សកលវិទ្យាល័យវិជាស្ថានមន្ទីរអប់រំយុវជននិងកីឡារាជធានីខេត្តជំរុញចលនាសិស្សនិស្សិតឲ្យចេះគោរពដំបូន្មានរបស់មាតាបិតាជីដូនជីតាចាស់ព្រឹទ្ធាចារ្យនិងឲ្យយល់ដឹងអំពីការប្រែប្រួលរបស់មនុស្សវ័យចាស់ព្រមទាំងបង្កើតកម្មវិធីក្រៅម៉ោងសិក្សាចុះសួរសុខទុក្ខមនុស្សវ័យចាស់ពិសេសជួយបំពេញការងារជាឧត្តមប្រយោជន៍ជូនមនុស្សវ័យចាស់ជរាព្យាធិពិការក្រីក្រគ្មានទីពឹងនៅក្នុងមូលដ្ឋានស្ថិតនៅជិតកន្លែងសិក្សារបស់ខ្លួន7ក្រសួងធម្មការនិងសាសនាត្រូវធ្វើការណែនាំចលនានៅតាមវត្តអារាមវិហារសាសនាទូទាំងប្រទេសតាមរយៈបព្វជិតសាសនាដៃគូអភិវឌ្ឍសប្បុរសជននានានិងមូលនិធិផ្សេងទៀតដើម្បីឲ្យមានសកម្មភាពជួយឧបត្ថម្ភគាំទ្រពីប្រជាជនដល់មនុស្សវ័យចាស់ជរាព្យាធិពិការក្រីក្រគ្មានទីពឹងស្របតាមគោលនយោបាយជាតិស្តីពីមនុស្សវ័យចាស់ដើម្បីឲ្យអ្នកទាំងអស់នោះអាចស្នាក់នៅសមរម្យមានអាហារទទួលទានអាចសម្រានលក់ស្ងប់អារម្មណ៍និងអាចតាំងសមាធិសមាទានសិលព្រមទាំងទទួលបានសេវាថែទាំផ្សេងៗទៀតជាបន្តបន្ទាប់8ក្រសួងព័ត៌មានត្រូវណែនាំបណ្ដាញសារព័ត៌មានរដ្ឋនិងឯកជនទាំងអស់ផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅខ្លឹមសារសកម្មភាពក្នុងឱកាសទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិថ្ងៃទី1ខែតុលាឆ្នាំ2023 9គ្រប់ក្រសួងស្ថាប័នរដ្ឋបាលរាជធានីខេត្តត្រូវរៀបចំបដានៅតាមអង្គភាពនិងទីសាធារណៈតាមខ្លឹមសារដូចតទៅជាយោប្រតិជនជាកម្ពុជាអបអសាទរទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិ1ដុល្លារមនុស្សវ័យចាស់ជាមរតកដ៏សំខាន់ក្នុងការអភិវឌ្ឍគ្រួសារនិងសង្គមជាតិគោរពដឹងគុណចំពោះមនុស្សវ័យចាស់គឺជាកតញ្ញូតាធម៌គ្រួសារមានសុភមង្គលសង្គមរីកចម្រើនកសាងសង្គមដែលមានការអភិវឌ្ឍសម្រាប់មនុស្សគ្រប់វ័យចូលរួមគាំទ្រថែទាំសុខុមាលភាពមនុស្សចាស់គឺជាកត្តាដ៏សំខាន់ក្នុងការអនុវត្តប្រព័ន្ធគាំពារសុខុមាលភាពមនុស្សគ្រប់វ័យក្នុងសង្គមជាតិនៅកម្ពុជាការជួយមនុស្សចាស់គឺយើងទាំងអស់គ្នា10ក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាគណៈកម្មាធិការជាតិកម្ពុជាដើម្បីមនុស្សចាស់និងគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិត្រូវធ្វើការណែនាំអនុវត្តតាមសារាចរនេះនិងបូកសរុបលទ្ធផលការងារជូនរាជរដ្ឋាភិបាល